អរគុណណាស់បងស្រីរ៉េននិមលមកពី USA សហរដ្ឋអាមេរិកបានជើញមកបិញ្ញបនសាលនៅស្រុកខ្មែរហើយបានជើញដល់វត្តសាស្ត្រសក្តា